សាវត្ថីនិទានាទេនខោបនសមយេនចបកិយាភិក្ខុចមាយ៉ាងនិស័យតត្វាអាសនេនិសនសធម្មង្ទេសន្តិបេអ្នកចមាយ៉ាងនិស័យតត្វាអាសនេនិសនសអគិលនសធម្មង្ទេសិសាមេតិសិខាករនិយាអ្នកចមាយ៉ាងនិស័យតត្វាអាសនេនិសនសអគិលនសធម្មោទេសេតពុយោអនតរិយំបណ្ឌិតចមាយ៉ាងនិស័យតត្វាអាសនេនិសនសអគិលនសធម្មង្ទេសិតេអបតេតុកដាសអនបតេអសញ្ជាចអសតេយាអជាអនន្តសគិលនសអវទិសុឧបមតកសអតិកមិកសតិសាវត្ថីនិទានសម័យនោះឯងពួកឆោបកីវិខោអង្គុយផ្ទាល់នឹងដីហើយសំដែងធម៌ដល់មនុស្សអង្គុយនៅលើអាសនៈខ្លះទ្រង់ត្រាស់ថាភិក្ខុក៏បីធ្វើសេចក្តីសុខសាថាអាត្មាអញនឹងមិនអង្គុយផ្ទាល់នឹងផែនដីហើយសំដែងធម៌ដល់មនុស្សគ្មានជំងឺអង្គុយលើអាសនៈភិក្ខុមិនត្រូវអង្គុយផ្ទាល់នឹងផែនដីហើយសំដែងធម៌ដល់មនុស្សគ្មានជំងឺអង្គុយលើអាសនៈទេភិក្ខុណាអាស្រ័យសេចក្តីមិនអើពើអង្គុយលើផែនដីហើយសំដែងធម៌ដល់មនុស្សគ្មានជំងឺអង្គុយលើអាសនៈត្រូវអាបត្តិទុគតវិរៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន7យ៉ាងគឺភិក្ខុមិនក្លែងមួយភិក្ខុមិនមានស្មារតីមួយភិក្ខុមិនដឹងខ្លួនមួយភិក្ខុមានជំងឺមួយភិក្ខុមានសេចក្តីអន្តរាយមួយភិក្ខុឆ្កួតមួយនិងភិក្ខុដើមបញ្ញត្តិមួយ